cool touch sticker ការពារកម្ដៅថ្ងៃនិងការពារថ្នាំរថយន្តបាទសួស្តីបងប្អូនហ្នឹងហើយនេះឡានដែលខ្ញុំប្រើប្រាស់ផ្ទាល់គឺអូដល់កឲ្យដីបាទណាគឺដោយសារតែមួយរយៈនេះគឺអាសារត់កាត់ល្បាប់កាត់អីច្រើនតាមដីស្រុកភូមិនិយាយទៅវាអត់សូវមានល្បាប់ទេតែគាត់ថារត់តាមដីស្រុកភូមិគឺចុះទៅមើលប្លុកដីប្លុកអីផ្សេងអញ្ចឹងទៅអញ្ចឹងណាបាទហើយមើលប្លុកម៉ាស៊ីននេះគឺអូដីមហាសែនដីអីបាទនេះដីហើយអត់តាន់បានយកទៅคลีននេះក្នុងឡាននេះគឺសិតតែដីតែម្ដងបាទគឺដីយកតែមែនតើណាដីគ្រប់ប្លុកកលៀតគ្រប់កន្លែងទាំងអស់ក៏ប៉ុន្តែប្រធានបទថ្ងៃនេះមិនមែននិយាយរឿងដីទេប្រឡាក់ឡាននេះគឺចង់ណែនាំដល់បងប្អូនតេតិនទៅនឹងការប្រើប្រាស់ប្រេងបាតណាប្រេងបាតរបស់ឡានព្រុសផងដែរហ្នឹងហើយតេតិននឹងប្រភេទឡានព្រុសសម្រាប់ពពួក05ណា05គឺបើយើងនិយាយទៅចាប់ពី04ឡើងទៅដល់09អាហ្នឹងគេឲ្យឈ្មោះថាចំនួនទី2អញ្ចឹងណាបាទហើយចាប់ពី10ឡើងលើអាហ្នឹងគេឲ្យឈ្មោះថាចំនួនទី3អញ្ចឹងចំពោះពពួកចំនួនទី2ក្រុមហ៊ុន Toyota ជាទូទៅគេលើកទឹកចិត្តឲ្យប្រើប្រាស់ប្រេងបាតគឺសំដៅទៅលើប្រេងដែលយើងប្រើលេខកូដ 5W30 អញ្ចឹងណាព្រោះបងប្អូនមួយចំនួនឡានរបស់ខ្លួនលេងដាក់10ខ្សែអញ្ចឹងទៅហើយ10ហាអញ្ចឹងទៅគឺបើតាមយោបល់របស់ខ្ញុំគឺអត់ស័ក្តិសមទេសម្រាប់ពួកឡានព្រុសអញ្ចឹងណាហ្នឹងហើយដោយសារតែប្រភេទឡានព្រុសគឺជាប្រភេទឡានមួយដែលប្រើម៉ាស៊ីនរាងខ្នាតតូចមួយហើយម៉ាស៊ីនរបស់វាគឺជាប្រភេទម៉ាស៊ីនថ្មីហើយមិនមែនជាម៉ាស៊ីនវឹកវើរត់តាក់ស៊ីដឹកអីវ៉ាន់អុសឈើដឹកស្រូវអីញ៉ៃច្រើនទេអញ្ចឹងណាអញ្ចឹងបើយើងប្រើលេខកូដប្រេងដែលខ្ពស់គឺសំដៅទៅលើឡានដែលម៉ាស៊ីនរាងចាស់រាងលាន់អីអញ្ចឹងទៅគឺដើម្បីកុំឲ្យជាតិប្រេងហ្នឹងវារាវពេកកាលណាវារាវពេកគឺវាជ្រាបអីអញ្ចឹងទៅគឺវាឆាប់ប្រេងបាតឆាប់អីអញ្ចឹងទៅក៏ប៉ុន្តែសម្រាប់ឡានយើងប្រភេទពពួកព្រុសអញ្ចឹងទៀតគឺមិនគួរប្រើប្រេងលេខកូដផ្សេងទេសម្រាប់យោបល់របស់ខ្ញុំសម្រាប់ចំនួនទី2ដែលយើងឲ្យឈ្មោះថាចាប់ពីឆ្នាំ04ដល់09គួរតែប្រើលេខកូដប្រេង530ឬក៏1030ណាកុំប្រើ10ខ្សែអីសោះបាទតែទៅនឹងលេខកូដប្រេងនេះបើយើងនិយាយអាកតុយចុងក្រោយនេះកតុយ30នេះគឺគេចង់សំដៅទៅលើអាកាសធាតុនៅខាងក្រៅឡានតើកម្ដៅវាឡើងដល់ប៉ុណ្ណាអញ្ចឹងយើងមើលនៅស្រុកខ្មែរយើងកម្ដៅគឺត្រឹម30អីអស់ហើយអត់អាចឡើងដល់40អីទេអញ្ចឹងយើងប្រើត្រឹម30ហ្នឹងគឺត្រូវហើយរឿងដែលពាក់ព័ន្ធធំដុំមួយទៀតនៅក្នុងនេះផងដែរនៅពេលដែលឡានយើងបច្ឆេះបាទនៅពេលដែលឡានយើងបច្ឆេះចាប់ផ្ដើមដំបូងគឺតេតិននឹងប្រេងបាតគឺវាបាញ់មករត់សពគ្រប់នៅក្នុងប្លុកម៉ាស៊ីនទាំងអស់តែម្ដងអញ្ចឹងណាបាទអញ្ចឹងនៅក្នុងករណីដែលយើងប្រើប្រាស់ប្រេងលេខកូដខ្ពស់ពេកមានន័យថាកំហាប់របស់ប្រេងគឺវាធ្ងន់គ្រាប់ប្រេងក៏វាធំធ្ងន់ដែរអញ្ចឹងនៅពេលដែលឡានបច្ឆេះមកគឺជាតិប្រេងវាបាញ់ឡើងមកយឺតកាលណាបាញ់ឡើងមកយឺតអញ្ចឹងធ្វើឲ្យសាច់ដែកផ្សេងវាឆាប់កកិតដោយសារតែប្រេងវាតម្រាំទៅរត់មកវាយ៉ាងយឺតបន្តិចអញ្ចឹងបានក្រុមហ៊ុនគេលើកទឹកចិត្តឲ្យប្រើប្រេង 5W30 គឺជាប្រភេទប្រេងដែលរាវខ្លាំងអញ្ចឹងណាបាទហើយមួយទៀតយើងអាចយល់ដឹងថាពពួកឡានព្រុសម៉ាស៊ីនហើយនឹង motor hybrid របស់វានៅខាងនេះនៅពេលដែលឡានរត់គឺវាបច្ឆេះឆ្លាស់គ្នាហើយបងប្អូនមួយចំនួនគាត់យល់ថាពពួកឡានហ្នឹងបើសិនជានៅក្នុងករណីដែលយើងរត់យឺតជាទូទៅគឺឡានហ្នឹងអត់ស៊ីសាំងទេអាគុយអ្នករត់សុតគឺអត់អញ្ចឹងទេមានន័យថាម៉ាស៊ីនរត់ 50% motor hybrid រត់ 50% អញ្ចឹងនៅពេលដែលម៉ាស៊ីនរត់រៀងយូរបន្តិចអញ្ចឹងទៅអាគុយនោះសាករៀងច្រើនវានឹងផ្ដាច់ពលុតម៉ាស៊ីននៅស្វ័យប្រវត្តិឲ្យអាគុយ motor ជាអ្នកទាញឡានរត់វិញម្ដងស្រាប់តែអាគុយនោះវារៀងចុះខ្សោយថាមពលរបស់វានៅពេលហ្នឹងគឺម៉ាស៊ីនវាឆេះវិញម្ដងម៉ាស៊ីនឆេះមកគឺវាសាកភ្លើងទៅកាន់អាគុយវិញគឺវាឆ្លាស់គ្នាទៅវិញទៅមកអញ្ចឹងណាបាទអញ្ចឹងមានន័យថានៅពេលដែលឡានហ្នឹងវាអាលួតអញ្ចឹងទៅប្រេងបាតវានឹងធ្លាក់ចុះទៅក្រោមបាតហើយអញ្ចឹងនៅពេលស្រាប់រត់ហ្នឹងម៉ាស៊ីនហ្នឹងវាបច្ឆេះឡើងវិញដោយខ្លួនឯងដោយ
ដោយស្វ័យប្រវត្តិកាលណាវាប្រឆេះនៅក្នុងករណីដែលយើងប្រើប្រេងខាប់ពេកអញ្ចឹងប្រេងហ្នឹងគឺវាបាញ់ឡើងមកយឺតអញ្ចឹងនៅក្នុងករណីដែលប្រេងបាញ់ឡើងមកយឺតសំណឹកផ្សេងវានឹងធ្វើឲ្យឆាប់មានផលប៉ះពាល់ផងដែរបាទនេះជាយោបល់របស់ខ្ញុំដែលចង់ផ្ដល់ជាព័ត៌មានទៅដល់បងប្អូនទាំងអស់ដែលប្រើរថយន្តព្រុសណា 2 generation 04ឡើងមកដល់09ហ្នឹងគឺប្រើលេខកូដប្រេងប៉ុណ្ណឹងហ្នឹងគឺអែមហើយណាបញ្ជាក់ម្ដងទៀតគឺ 5W30 ឬក៏ 1030 ណាយើងប្រើប៉ុណ្ណឹងមកដោយតែខ្ញុំប្រាប់ចឹងមូលហេតុគឺដោយសារតែនៅពេលដែលយើង start up ម៉ាស៊ីនដំបូងបើតាមរបាយការណ៍ក៏ដូចជាការសិក្សាស្រាវជ្រាវរបស់អ្នកជំនាញខាងម៉ាស៊ីនជាទូទៅខូចឬក៏ផលប៉ះពាល់នៃសំណឹកកើតឡើង 70% គឺដោយសារតែនៅពេលដែលម៉ាស៊ីនប្រឆេះដំបូងមិនមែនពេលដែលម៉ាស៊ីនរត់វឹងទៅគឺវាសំណឹកអីចេះគឺអត់ទេគឺជាទូទៅគឺ start up ម៉ាស៊ីនដំបូងហ្នឹងគឺកាលណាប្រេងបាញ់ទៅអត់គ្រប់ក្លុកកលៀតគឺធ្វើឲ្យសំណឹកគឺវាកើនឡើងខ្ពស់ហើយករណីប្រេងដែលបាញ់ឡើងមិនគ្រប់ក្លុកកលៀតដោយសារប្រេងហ្នឹងវាអង្ខាប់អញ្ចឹងវារត់យឺតអញ្ចឹងណាបាទនេះខ្ញុំជម្រាបដល់បងប្អូនហើយឡានប្រុសមួយទៀតវាខុសពីឡានទូទៅបើយើងនិយាយទៅពពួកឡាន hybrid គឺវាខុសពីឡានទូទៅដោយសារតែឡានទូទៅម៉ាស៊ីនវាឆេះរហូតតែពពួកឡាន hybrid នេះម៉ាស៊ីនវាគឺឆេះរលត់គឺវាឆ្លាស់គ្នាជាមួយនឹង motor hybrid នៅខាងនេះឆ្លាស់គ្នាទៅវិញទៅមកឆេះម្ដងម្នាក់វារត់ម្ដងម្នាក់អញ្ចឹងនៅពេលដែលខាងនេះរត់រៀងយូរអញ្ចឹងទៅវារៀងអស់អគុយរៀងអស់ថាមពលរបស់វាម៉ាស៊ីនហ្នឹងវារត់កាលណាម៉ាស៊ីននឹងរត់សាកអគុយរៀងច្រើនម៉ាស៊ីននឹងវានឹងអលត់ឲ្យស្វ័យប្រវត្តិអគុយខាងនេះវាអ្នកជួយដើមវិញម៉ូទ័រហ្នឹងជាអ្នកទាញដល់ពេលទាញអស់ថាមពលម៉ាស៊ីននឹងវាឆេះម្ដងអញ្ចឹងនៅក្នុងករណីដែលវាឆេះទៅឆេះមកអញ្ចឹងករណីដែលប្រេងបាតយើងប្រើខាប់ពេកប្រេងវាបាញ់ឡើងយឺតព្រោះធម្មតាឡានតែអលត់ប្រេងវាត្រូវធ្លាក់ទៅនៅក្រោមទៅនៅបាតក្រោមអញ្ចឹងណាបាទនេះជំរាបទៅដល់បងប្អូនដែលជាអ្នកប្រើប្រាស់ឡានប្រុសផ្ទាល់ហើយមួយទៀតនៅក្នុងករណីដែលយើងប្រើប្រាស់ពពួកប្រុសចំនួនទី3គឺមានន័យថាចាប់ពី0 10ឡើងលើអញ្ចឹងណាបើសិនជាចាប់ពី0 10ឡើងលើគឺចំនួនទី3ហើយចំនួនទី3បើយើងមើលលេខកូដប្រេងកន្លែងនេះគេអត់ដាក់ 5W30 អញ្ចឹងទេគេដាក់ 0W30 គឺគេចង់មានន័យថាគេឲ្យប្រើប្រាស់ប្រេងដែលរាវជាងនឹងទៀតបាទរាវជាងនឹងទៀតអញ្ចឹងសម្រាប់យោបល់ខ្ញុំបើសិនជាឡានប្រុស0 10យើងគួរតែប្រើលេខកូដប្រេងតាមការណែនាំរបស់គេទៅគឺ 0W30 យ៉ាងហោចណាស់ក៏បានត្រឹម 5W30 ដែរតែប្រើឡើងដល់លេង10 30 10 40អីគឺអត់កើតទេអញ្ចឹងណាបាទនេះគ្រាន់តែជាយោបល់របស់ខ្ញុំជម្រាបដល់បងប្អូនថាបើយើងប្រើឡានប្រុសគឺតើយើងគួរប្រើលេខកូដប្រេងហ្នឹងប៉ុន្មានខ្ញុំជម្រាបបញ្ជាក់ម្ដងទៀតបើសិនជាចំនួនទី2 04ដល់09គួរប្រើលេខកូដប្រេង 530 ឬក៏ 1030តែបើសិនជាយើងប្រើចាប់ពីចំនួនទី3ឡើង0 10ឡើងគួរប្រើលេខកូដប្រេង 030 ឬក៏ 530 ប៉ុណ្ណឹងមកគឺបានហើយវីដេអូនេះមានតែប៉ុណ្ណឹងទេហើយអរគុណច្រើនបងប្អូនចូលមកទស្សនាហើយជួយចុច like ហើយនិង subscribe ម្នាក់មួយផងនៅក្នុង channel Ratana Rin ក៏ដូចជានៅក្នុង page ណា Facebook នៅលូ IT ជួយចុច like ម្នាក់មួយហើយបងប្អូនធ្វើការឆែកមើលប្រវត្តិឡានមកទឹកមកវិសុកក្រៅខ្លាចមានបញ្ហាក្លាប់ផ្លូវឆេកបុកត្រាទឹកអាចធ្វើការឆែកជាមួយនឹង page IT-Autocheck បានផងដែរផ្ញើលេខតួឡានចូលនៅក្នុង Facebook គេទៅ10ទៅ15នាទីព័ត៌មានគេផ្ញើត្រឡប់ទៅវិញអញ្ចឹងណាបាទហើយមួយវិញទៀតខ្ញុំនៅតែស្វាគមន៍សម្រាប់បងប្អូនដែលមានសំណួរផ្សេងចង់សាកសួរខ្ញុំអំពីឡានថាតើការប្រើប្រាស់យ៉ាងម៉េចមានបញ្ហាអីផ្សេងណាចូលសួរនៅក្នុង page អ្នកលក់ IT page Facebook ខ្ញុំលើកទឹកចិត្តឲ្យសួរតាម page ជាជាងការ contact តាមរយៈលេខទូរស័ព្ទព្រោះពេលខ្លះរវល់ធ្វើការអីផ្សេងអញ្ចឹងទៅគឺអត់បានលើកទេបាទអរគុណច្រើនយើងជួបគ្នានៅវីដេអូក្រោយ Cool Tech sticker ការពារកម្ដៅថ្ងៃនិងការពារថ្នាំរថយន្ត